Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីហើយថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញពីបទពិសោធន៍នៃការប្រើផ្ទាល់របស់ខ្ញុំទៅលើ Galaxy A80 វាចេញលក់មួយរយៈហើយលើមុនខ្ញុំក៏បានធ្វើការបង្ហាញពីវីដេអូចាប់កាន់ដំបូងដែរដែលពេលនោះយើងបានពិនិត្យមើលលើរចនាបថរូបរាងនិងផ្នែកតួខ្លួនវាច្រើនអញ្ចឹងសម្រាប់វីដេអូនេះវិញខ្ញុំនឹងមិននិយាយពីរូបរាងវាម្ដងទៀតទេហើយយើងនឹងពិនិត្យមើលពីសមត្ថភាពជាក់ស្ដែងតែម្ដងថាតើ smartphone កាមេរ៉ាវិលត្រឡប់ទៅមុខមកក្រោយជាលើកដំបូងរបស់ Samsung នេះវាលយដូចជា Blackpink ផ្សាយអត់ដំបូងខ្ញុំចង់និយាយថាខ្ញុំពិតជាមិនសូវចូលចិត្តរាងខ្នងខាងក្រោយរបស់ A80 នេះឡើយគឺសឹងតែគ្មាននិស្ស័យតែម្ដង Samsung ពិតជាខ្ជិលបន្តិចទៅលើការបន្ថែមចំណុចតាក់ទាញលើខ្នងកញ្ចក់ G3 នេះទូរស័ព្ទគឺផលិតមកដោយរថក្រោះអញ្ចឹងវាធ្ងន់វាមើលទៅមានតម្លៃជាមួយស៊ុមលោហៈរឹងមាំហើយខាងមុខក៏បំពាក់អេក្រង់បានលាតល្អដែរតែបែរជាស្ទើរនៅម៉ូដបង្ហាញផ្នែកកាមេរ៉ាទៅវិញតាមពិត Samsung គួរចំណាយការគិតបន្ថែមតែបន្តិចប៉ុណ្ណោះគិតបន្ថែមបន្តិចទៀតវានឹងជួយលើកសម្រស់ smartphone នេះបានភ្លាមអាចនិយាយថាគឺបានមួយកម្រិតធំបែបនេះដូចជាបន្ថែមក្រឡាមួយតង់ទៀតទៅដាក់បែបស្បែក fiber បែបក្រឡាឬចាក់ទឹកថ្នាំពីរពណ៌ក៏គ្រាន់បើដែរប្រសើរជាងទុកឲ្យលាតស្រឡះបែបនេះពេកវាមិនខុសទេគ្រាន់តែវាស្ទើររសជាតិនិងសាមញ្ញពេកដោយខ្ញុំបានបញ្ជាក់ហើយទូរស័ព្ទនេះគឺគ្មានរុនដតកាសទៀតទេវាគ្មានរុនបន្ថែម memory card ហើយវាក៏គ្មានអាវក្រោះការពារដែរចំណុចដែលជាការដោះដូរដែលខ្ញុំមិនសូវជាចូលចិត្តបន្ថែមនោះគឺការបំបត្តិរុនស្ដាប់សំឡេងសម្រាប់អ្នកប្រើទូទៅប្រកាសជាមិនមែនជាបញ្ហាទេតែដោយវាបដូរទៅប្រើរំញ័រសំឡេងពីក្រោមអេក្រង់វិញ Samsung ធ្វើបែបនេះដើម្បីឲ្យផ្ទៃអេក្រង់រលោងលាតស្អាតមើលទៅមិនឃើញចន្លោះឲ្យសមជាអេក្រង់កែមខ្លីវាល្អសម្រាប់មើលតែមិនសូវជាល្អសម្រាប់ការស្ដាប់ប៉ុន្មានទេសំឡេងចេញពីក្រោមអេក្រង់គឺពិតជាមិនលន់ច្បាស់ខ្លាំងដោយរុនសំឡេងបែបធម្មតាឡើយវាស្ដាប់បានល្អគ្រាន់បើមិនដូចមីមិចចំនួនមុនទេតែវានៅមិនទាន់ស្រឡះល្អលាន់រៀងក្រឡបន្តិចដែលនៅពេលបោះសំឡេងអស់ដែលយើងអាចដឹងពីកម្លាំងរំញ័រចេញពីតួខ្លួនតែម្ដងហើយឧទាហរណ៍ដូចជានៅចន្ទាយន្តបើមិនប្រញាប់បន្ថយសំឡេងអ្នកនៅចិត្តហ្នឹងគឺប្រកាសជាអាចជួយស្ដាប់ដឹងពីរឿងតង់ទៀនជាមួយអ្នកហើយព្រោះសំឡេងវាលាន់ខ្លាំងពេកវាលាន់ខ្លាំងជាងរុនសំឡេងធម្មតាទៅទៀតនិយាយរួមខ្ញុំយល់ថាហេតុអីក៏ Samsung ធ្វើបែបនេះវាជា smartphone កាមេរ៉ាដំបូងរបស់ខ្លួនអញ្ចឹងគេចង់ឲ្យវាប្លែកអស្ចារ្យនិងពិសេសជាងគេខ្ញុំគោរពទៅលើគំនិតនេះតែវាពិតជាមានចន្លោះខ្វះខាតទៅលើមុខងារដែល Samsung បានបំពាក់ទោះបីជា sensor scan ក្រោមអេក្រង់ក៏នៅមានកម្រិតដែរវា scan បានត្រូវតែវានៅមានល្បឿនសម្គាល់យឺតជាង ultrasonic នៅលើ S10 ច្រើនសម្រាប់ខ្ញុំដែលប្រើ S10 Plus ជាប្រចាំរួចមកតេស្ត A80 នេះខ្ញុំពិតជាសម្គាល់ឃើញភាពខុសគ្នាពេលខ្លះវាត្រូវការឲ្យយើងដាក់ម្រាមដៃធ្ងន់និងយូរបន្តិចដើម្បី scan ដោះសាររួចអញ្ចឹងវារៀងថើមចិត្តបន្តិចសម្រាប់ខ្ញុំទូរស័ព្ទនេះមើលទៅឃើញស្អាតនិងលេចធ្លោមែនទែនពីផ្នែកខាងមុខវាជាអ្វីដែលខ្ញុំចង់បានពី S10 Plus អេក្រង់វាឡើងធំខ្លាំងដល់ 6.7 អ៊ីងជាមួយ Cam bezel ខ្លីអញ្ចឹងវាមិនធំពេកដល់ការកាន់ដៃម្ខាងទេបន្ទះបង្ហាញ Super AMOLED វាពិតជាជះពន្លឺបានភ្លឺពណ៌តែបណ្ឌិតស្រឡខ្ញុំពិតជាចូលចិត្តវាស៊ីគ្នាជាមួយមុខងារ Dark Mode ហើយកម្រិតបង្ហាញរៀងប្លែកជាងរដងនឹង smartphone ទូទៅ 1080x2400 pixel ขนาดអេក្រង់ក៏ប្លែកដែរដល់20/9អញ្ចឹងវារៀងវែងវាធ្វើឲ្យយើងឃើញបានច្រើនក្បែរຂະຫນាត់កុន21/9នៅលើ Xperia One ហើយវាជារឿងល្អព្រោះនៅពេលមើលវីដេអូຂະຫນាត់កុនភាគច្រើនវាបង្ហាញស្ទើរតែជិតពេញអេក្រង់បើសិនជាអ្នកមើលវីដេអូតាម Netflix និង Amazon Prime ច្រើននេះគឺជា smartphone ដែលខ្ញុំអាចណែនាំបានបន្ទាប់ពី Xperia Oneគុណភាពសំឡេង speaker លាន់ធ្ងន់ល្អបើទោះជាវាមានតែមួយគ្រាប់តែវាឲ្យសំឡេងបានស្រឡះនិងជះបានខ្លាំងគួរសមនិងមិនលាន់រោកនៅពេលបោកអស់ទេថាមពលថ្ម 3700 មីលីអាំពែរនៅលើនេះគឺពិតជាមិនសមនឹងម៉ាស៊ីនធំ A80 ឡើយលទ្ធផលតេស្តជាក់ស្ដែងវាស្ថិតនៅស្តង់ដារពណ៌លឿងរបស់ខ្ញុំប៉ុណ្ណោះតាមការប្រើបែបធម្មតាលើហ្គេមតិចតួចនិងមុខងារទូទៅវាអាចអូសបាន4ម៉ោងកន្លះលើអេក្រង់ជាប់និងសល់ថ្ម 3% ហើយបើប្រើធ្ងន់លើហ្គេមច្រើននិងមើលវីដេអូច្រើនលើ server 4G ផង Wi-Fi ផងវាអាចស៊ូបានត្រឹម3ម៉ោងជាងលើអេក្រង់ជាប់សម្រាប់ការសាកថ្មវាមិនអាចសាកបែប wireless បានទេតែវាអាចបញ្ចូលទឹកបានលឿនតាម super fast charge កម្លាំង 25W A80 រ៉ាប់ដោយ Android 9 Pie នៅលើ One UI ថ្មីរបស់ Samsung បទពិសោធន៍នៃការប្រើគឺមិនខុសពី smartphone Galaxy ដែលចេញនៅចំនួនក្រោយនេះទេដូចជាកំណត់ជម្រើសបញ្ជាឆ្លាស់ទិសដោយប្រើប៊ូតុងឬក្រវាសមុខងារ Always on Display ក៏ដូចជាមុខងារកាមេរ៉ាដែរ
icon វាគឺដូចគ្នានឹងមានរបៀបប្រើតែមួយហើយអ្វីដែលអូម៉ាស៊ីននេះគឺ Snapdragon 730 ជំនាន់ថ្មី RAM 8GB ជាមួយទំហំផ្ទុក 128GB បើមើលលើក្រដាសយើងប្រកាសជាគិតថា Snapdragon លេខ730នេះគឺនៅស្ទើរហើយដោយសារតួលេខតិចបើប្រៀបទៅនឹងស៊េរី800តែសុំទោសផងមិនមែនទេដោយនេះមិនមែនជា chip កម្រិតមធ្យមឡើយគឺវាស្ថិតនៅក្បែរលំដាប់កំពូលទៅហើយវាថែមទាំងប្រើថាមពលតិចនិងមានទំហំតូចជាង Snapdragon 845ទៀតផងត្រឹម8 nanometer ប៉ុណ្ណោះហើយដោយសារ GPU លើនេះក៏ខ្លាំងគួរសមដែរ Adreno 618អញ្ចឹងហ្គេមធំៗនៅពេលនេះវាអាចទ្រទ្រង់បានដោយគ្មានបញ្ហាទេទាំង Asphalt 9 Darkness Rise និង Rule គឺអាចអូសបានរលូននៅក្នុងកម្រិត setting កប់សរុបទៅដំណើរការរបស់ម៉ាស៊ីននេះគឺខ្លាំងគ្រប់គ្រាន់ដែលស្ថិតនៅចន្លោះ smartphone game បានតែអ្វីដែលធ្វើឲ្យបទពិសោធន៍នេះទើសដៃបន្តិចនោះគឺកាមេរ៉ាគឺកាមេរ៉ានៅខាងក្រោយនេះដោយវាស្ថិតនៅចំកន្លែងកែងខាងលើខុសពី smartphone ទូទៅដោយនេះវារៀងរំខានទៅដល់ការក្តោបកាន់នៅពេលលេងហ្គេមម្ដងវាមិនធំដុំទេតែនៅពេលលេងដៃយើងនឹងគ្របប៉ះលើ lens ទាំងនេះពេញដែលបង្កឲ្យប្រឡាក់ lens អញ្ចឹងជាញឹកញាប់យើងត្រូវឧស្សាហ៍សម្អាតវាបន្តិចដើម្បីទទួលបានរូបភាពច្បាស់ស្អាតបើនិយាយពីរូបភាពស្អាតគឺថា lens ទាំង3នេះមានចំណុចខ្លាំងនិងខ្សោយរបស់វាអញ្ចឹងកាមេរ៉ាបង្វិលទៅមកនេះជាសោមាសលក់ធំបំផុតរបស់ A80 ទាំងការផ្សាយគឺគេបុកចុចខ្លាំងតែលើមុខងារនេះទេវាមាន lens ដើម48 megapixel ដែលផលិតរូបភាពចេញ12 megapixel lens ទូលាយ8 megapixel ចាប់យករូបភាពដល់ទៅ123 degree និងចុងក្រោយជា lens TOS 3D lens 3D កាមេរ៉ានេះវាដើរតួដាច់ពីគេមួយផ្នែកធំទៅលើមុខងាររង្វាស់ហៅថា quick measure យើងអាចប្រើវាដើម្បីវាស់ប្រវែងវត្ថុទូទៅតែជាពិសេសគឺកាត់ព្រាលនេះជាផ្នែកដែលខ្ញុំឲ្យមេដៃបានដោយយើងទទួលបានមុខងារ live focus ធ្វើការសម្គាល់គែមបានល្អទាំងថតនៅខាងក្រោយនិងថតខាងមុខពណ៌រក្សាបានស្រស់និងផ្ដល់ពន្លឺភ្លឺល្អផងដែរបន្ថែមវាក៏មានសមត្ថភាពគ្រប់គ្រាន់អាចថតវីដេអូព្រាល background បានទៀតផងមុខ lens ទូលាយក៏មានចំណុចខ្សោយរបស់វាដែរទី1គឺវាមិនមាន night mode ទេទី2យើងមិនអាចថតវីដេអូចេញពី lens នេះទេមិនអាចថតឆ្លាស់ទៅមកពី lens ដើមទៅ lens ទូលាយបានឡើយលុះត្រាណាតែប្រើមុខងារ super steady ទៅ lens ទូលាយនេះចេញមុខមកដំណើរការវាក្របកាត់សាច់រូបភាពដើមដើម្បីធ្វើការរក្សាលំនឹងរូបភាពបានថេរទី3គឺវាថតពេលយប់មិនផលិតរូបភាពបានល្អខ្លាំងឡើយវាឡើងក្របអត់ច្រើននឹងចេញទឹកគំនូរហើយក៏រាងស្រអាប់ដែរតែនៅពេលថ្ងៃខ្ញុំពិតជាស្វាគមន៍វាធ្វើឲ្យប្លង់ដែលខ្ញុំថតភាគច្រើនបង្ហាញផ្ទៃទូលាយល្អមែនទែនសាច់ម៉ត់វានៅមានកម្រិតបន្តិចតែពណ៌ផលិតបានស្រស់កែមវាក៏មិនទាញកោងខ្លាំងដែរជាក់ស្ដែងរូបភាពដែលខ្ញុំបានបង្ហោះសម្រាប់ Q&A នៅជាប់គោនឹងអ្នកទាំងអស់គ្នាសួរខ្ញុំថាថតចេញពីកាមេរ៉ាអ្វីនោះវាថតចេញពី lens ទូលាយរបស់ A80 នេះវាផ្ដល់ឲ្យការថត selfie មានភាពងាយស្រួលនិងឃើញទេសភាពខាងក្រោយបានពេញតែម្ដងទៅលើសមត្ថភាព lens ដើមខ្ញុំអាចនិយាយបានថាវាធ្វើបានប្រសើរជាងការរំពឹងទុករបស់ខ្ញុំ Smartphone Samsung $600ភាគច្រើនកាលពីលើកមុនគឺធ្វើការនៅមានកម្រិតតែនៅលើអាមួយនេះខ្ញុំអាចជីកជាមួយវាបានអញ្ចឹងខ្ញុំយកវាទៅតៃវ៉ាន់ខ្ញុំយកវាទៅខេត្តច្រើនហើយរូបភាពដែលថតចេញមកមិនសរសើរមិនបានពណ៌វាផលិតរូបភាពបានស្រស់ល្អថែមទាំងរក្សាមិនឲ្យដិតលើខ្លាំងទេចំណែកសាច់ម៉ត់ទាញមកបាន detail ច្រើនអាចឲ្យយើងពង្រីកមើលបន្ថែមបានកម្រិត dynamic range ក៏ខ្ពស់និងមានសាច់ខ្មៅជ្រៅដែលមិនបង្កឲ្យឡើងអុចនៅកន្លែងដែលមានស្រមោលឡើយទោះបីនៅកន្លែងថ្ងៃចាំងមកខ្លាំងក៏វារក្សាពន្លឺមិនឲ្យស្ញាច់ឬបែកសាច់ពន្លឺដែរនៅកន្លែងខ្សោយពន្លឺ A80 ផលិតប្លង់បានភ្លឺល្អកែមស្រមោលនៅតែមានស្នាមអុចគ្រាន់តែមិនឡើងខ្លាំងទេតែបរិយាកាសពណ៌វាផ្ដល់ចេញមកស្រទន់ដិតនិងទប់ទឹកគំនូរមិនឲ្យឡើងរំខានឡើយរីឯមុខងារ night mode លើនេះវាជួយមិនបានច្រើនទេតែបើមានវាគ្រាន់បើជាងអត់វាជួយឆាបសាច់រូបភាពឲ្យឃើញ detail ច្បាស់និងបង្កើនពន្លឺប្លង់បានប្រមាណជា20ទៅ30%ហេសួស្តីអ្នកទាំងអស់គ្នាហើយពេលនេះខ្ញុំកំពុងតែធ្វើការតេស្តវីដេអូចេញពីកាមេរ៉ាខាងមុខរបស់ Galaxy A80 សម្រាប់ប្រិយមិត្តមួយចំនួនគាត់ថានៅពេលដែលយើងថតវីដេអូចេញពីការថតបង្វិលមកខាងមុខនេះយើងមិនអាចថតបានដល់កម្រិត 4K បានទេតែខ្ញុំអាចប្រាប់បានថាដោយសារវាជា lens តែមួយហើយកម្លាំងវាគឺនៅក្នុងម៉ាស៊ីនគឺតែមួយអញ្ចឹងយើងអាចថតវីដេអូកម្រិត 4K ទាំងមុខនិងទាំងក្រោយបានខ្ញុំអាចធ្វើការបង្ហាញបានដោយពេលនេះខ្ញុំធ្វើការថតចេញពីកាមេរ៉ានៅពេលដែលវាផ្លាស់មកខាងមុខអញ្ចឹងខ្ញុំនឹងចុច switch ទៅខាងក្រោយវិញអូខេអញ្ចឹងដោយអ្នកទាំងអស់គ្នាបានឃើញហើយគឺយើងអាចធ្វើការផ្លាស់ប្ដូរ lens ពីមុខមកក្រោយបានមិនមែនជាបញ្ហាទេហើយអញ្ចឹង
វាជាចំណុចពិសេសសម្រាប់អ្នកដែលគាត់ចូលចិត្តធ្វើ vlog ធ្វើវីដេអូជាលក្ខណៈកម្សាន្តគាត់អាចទទួលបានវីដេអូ 4K ច្បាស់ជាមួយសំឡេងច្បាស់ម៉ត់ល្អចេញពីកាមេរ៉ាទាំងមុខទាំងក្រោយហើយគ្រាន់តែការទប់លំនឹងវាគឺពិតជានៅមានកម្រិតបន្តិចវានៅមានកម្រិតញ័រនៅឡើយទេត្រូវហើយចនស័យសាច់វីដេអូវានៅមានភាពខ្សោយលើការទប់លំនឹងពិតមែនលុះត្រាណាតែអ្នកថតកម្រិត 1080 ទៅវាទប់បាននឹងដូចជាកាន់ gimbal អញ្ចឹងតែខ្ញុំពិតជាពេញចិត្តលើសាច់រូបភាព 4K ដែលផលិតចេញមកមែនទែនវាថតបានម៉ត់រក្សាពណ៌ស្រស់និងមិនបង្កើនពណ៌ឲ្យលើសពីភាពពិតឡើយចំណែកការស្រូបសំឡេងក៏មានគុណភាពច្បាស់ផងដែរអូខេអញ្ចឹងនេះជា Galaxy A80វាមានចំណុចទាក់ទាញច្រើនដូចជាអេក្រង់ AMOLED ខ្នាតវែងគុណភាពខ្ពស់វាផលិតពណ៌បានត្រឹមត្រូវមែនទែនចំណែកកម្លាំងម៉ាស៊ីនគឺខ្លាំងបង្គួរលើសពីការប្រើទូទៅទាំងគុណភាពផលិត Premium និងមានកាមេរ៉ា3គ្រាប់ដែលបង្វិលទៅមុខមកក្រោយបានវានឹងធ្វើឲ្យការថត selfie និងវីដេអូមុខទទួលបានបទពិសោធន៍ខ្ពស់ដោយកាមេរ៉ានៅខាងក្រោយអញ្ចឹងតែវាក៏នៅមានចំណុចខ្វះខាតលើផ្នែក design ផងដែរនិងមុខងារមួយចំនួនទៀតដូចជា scan ម្រាមដៃនៅមិនលឿនខ្លាំងគ្មានរំដោតកាសមិនអាចថែម memory card ក៏ដូចជាថាមពលថ្មនៅមានកម្រិតបន្តិចសរុបមក A80 វាសមជា smartphone ដែលធ្វើឲ្យយើងផ្ទុះអារម្មណ៍បាននៅពេលដែលចាប់កាន់ដំបូងចលនាម៉ូទ័រហត់ចេញចូលវាមានភាពតាក់ទាញខ្លាំងខុសពី smartphone ដទៃហើយវាក៏មានកម្លាំងកន្ត្រាក់រឹងមាំផងដែរម្ដងទៀតដោយខ្ញុំបានបញ្ជាក់អញ្ចឹងចំណុចខ្សោយវាតម្រូវឲ្យអ្នកគិតឡើងវិញ2ដងមុននឹងសម្រេចចិត្តទិញតែបើសិនជាអ្នកចង់បាន smartphone មួយប្លែកដែលផ្ដោតលើផ្នែកកម្សាន្តដូចជាមើលវីដេអូនិងថតរូបបានស្អាតនោះ A80 អាចស្ថិតនៅក្នុងបញ្ជីជ្រើសរើសទិញ smartphone របស់អ្នកបានវាមាន3ពណ៌ជាមួយតម្លៃ$619ប៉ុន្តែនេះមិនថ្លៃពេកហើយក៏មិនថោកដែរសម្រាប់ខ្ញុំ A80 គឺបាញ់តម្រង់លើផ្នែកយុវវ័យច្រើនអ្នកចូលចិត្តលេង style ឬអ្នកត្រូវការ smartphone ដែលទាញចំណាប់អារម្មណ៍តែទៅលើអតិថិជនបែបអំពូមីងពួកគាត់អាចមើលលើ A70 បានវាងាយស្រួលប្រើជាងនិងមានតម្លៃទាបជាងផងដែរអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះមិនហើយគិតយ៉ាងណាដែរទៅលើ A80 បន្ទាប់ពីការបង្ហាញរបស់ខ្ញុំកុំភ្លេចសរសេរជាយោបល់នៅ comment ខាងក្រោមនេះផងសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត